Geht noch, oder? បាទមិញសួរបងប្អូនគ្នាបាទថ្ងៃនេះមានស្លោមជូរមុនបាទនេះស្លោមជូរពេញប៉ោះហើយនឹងតឡាចមុនបាទហើយមានអមស្រែយើងបងប្អូននេះអមស្រែយើងបងមកបងប្អូនមកហូបបងប្អូនគ្នាបាទមានត្រីស្រែយើងណាមានបាយនេះបងប្អូនមកមកបងប្អូនបែកញើសទៀតហើយហត់បែកញើសទៀតហើយបងប្អូនបាទមកហត់ទឹកមួយហ្នឹងជាតិបងប្អូនបាទងក្តៅក្តៅបងប្អូនសំបលាមុនហ្នឹងអមសាយើងបងហ្នឹងឈ្ងុយមកបងតែអមទៀតអស់បងអើយទៅស្អាតយើងមកអមយើងមកបងណាបាយបងពេញប៉ោះអូនទៅហើយអ
អញ្ចឹងនេះបងឯងដែរស្រាយយើញ៉ាំជុកមកមកបាយយើងមកមកអមសាយើងមកមកនេះឈ្ងុយពេញមាត់មកមកហើយឆ្ងាញ់តែបៀតផ្លូវយើងរៀងឆ្លងតិចបងប្អូនបាទតែអត់អីបងប្អូនបាទនេះបងប្អូនអមយោខាងខ្ញុំផងលុយបាទលំជូខ្មៅយើងខ្លាំងណា
មកពេញប៉ះបងប្អូនបាទអរគុណច្រើនបងប្អូនវីដេអូមានតែប៉ុណ្ណឹងទេបាទកុំភ្លេចចុច like ឲ្យ share វីដេអូនឹង follow page អ្នកមួយដើម្បីទស្សនាវីដេអូមួយទៀតអរគុណច្រើនជំរាបលាបាទ